សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លាច់ផ្លាយជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយជាមួយនឹងខ្ញុំបាទ Admin នៅ Channel Share Watt បាទកុមារអាភ័ព្ភអត់ដៃអត់ជើងដូចដើមដំបោះដូចដើមដំឡូងតែមានសមត្ថភាពច្រើនមិនគួរឲ្យជឿរូបភាពនិងវីដេអូរបស់ក្មេងប្រុសដែលកើតបោកមិនមានដៃមិនមានជើងម្នាក់ត្រូវបានគេចែកចាយពាសពេញបណ្ដាញសង្គមអ៊ីនធឺណិតនិងបណ្ដាញសង្គមដោយសារតែសមត្ថភាពរបស់ក្មេងប្រុសរូបនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ក្មេងប្រុសនេះមានឈ្មោះថាជីយ៉ូសារ៉ូសមកពីប្រទេសឥណ្ឌូនេស៊ីរស់នៅភូមិដ៏តូចមួយឈ្មោះថាបាណាវ៉ាងកានជីយ៉ូមានអាយុ11ឆ្នាំហើយនិងមានបងប្អូនបង្កើតចំនួន4នាក់ទោះបីជាទីយ៉ូមិនមានដៃមិនមានជើងប៉ិតមែនតែគេព្យាយាមធ្វើខ្លួនឲ្យមានភាពរីករាយតាមរយៈការសប្បាយជាមួយនឹងឧបករណ៍ហ្គេមដោយប្រើចង្កាជំនួសឲ្យដៃទៅវិញម្ដាយរបស់គេមានឈ្មោះថាមីមីនិយាយរៀបរាប់ថាកូនរបស់គាត់បានកើតមកមិនមានដៃជើងតាំងពីកំណើតមកម្ល៉េះដល់កើតនៅពាក់កណ្ដាលយប់និងធ្វើឲ្យក្រុមគ្រួសារភ្ញាក់ផ្អើលមែនតែនព្រោះតែមិនមានដៃមិនមានជើងទាំងអស់ដូចដើមដំឡូងមូលខុសពីក្មេងធម្មតាកុមារដ៏កំសត់ដដែលបានក្រឡាប់ខ្លួនជាច្រើនជុំបើចង់ទៅកន្លែងណាមួយនៅក្នុងបន្ទប់របស់ខ្លួនដបងឡើយឪពុកម្ដាយពិតជាមិនសប្បាយចិត្តនោះទេតែពេលគិតយូរយូរទៅទើបគាត់ព្រមទទួលយកកូនព្រោះគាត់គិតថាទោះជាពិការក៏នៅតែជាកូនរបស់ខ្លួនដែរដល់ពេលគេធំបន្តិចកុមារនេះមានចំណូលចិត្តខាងហ្គេមនិងប្រើចង្ការរហូតដល់មានភាពស្ទាត់ជំនាញដូចអ្នកមានដៃទាំងសងខាងផងដែរក្រោយមកគ្រូបានយកគេទៅសាលារៀនព្រោះក្តីអាណិតចង់ឲ្យចេះអក្សរដូចគេហើយកុមារជីយ៉ូនេះបានប្រើប្រាស់មាត់ដើម្បីរៀនសរសេរអក្សរផងដែរការហាត់រៀនដំបូងពិតជាពិបាកសម្រាប់រូបគេតែមិនយូរប៉ុន្មានកុមារអភ័ព្វនេះបានធ្វើរឿងដែលភ្ញាក់ផ្អើលមួយគឺគេទៅតែរៀនថ្នាក់ទី2ទេតែមានសមត្ថភាពអាចធ្វើលំហាត់គណិតវិទ្យាថ្នាក់ទី4បានយ៉ាងល្អថែមទៀតផងរឿងដែលលំបាកសម្រាប់ឪពុកម្ដាយនោះគឺគាត់ត្រូវមើលការខុសត្រូវរហូតមិនថាពេលណានោះទេព្រោះកូនគាត់នេះមិនអាចទៅណាឆ្ងាយបាននឹងត្រូវដាក់នៅលើរទេះរុញបើចង់ចេញពីផ្ទះផងដែរបាទអត្ថបទនេះខ្ញុំបាទដកស្រង់ចេញពីគេហទំព័រ Money Fresh ផងដែរបើសិនជាចង់មើលប្រិមិត្តដែលចង់មើលវីដេអូហើយនឹងចង់មើលព័ត៌មានបន្ថែមពីរឿងនេះអាចចូលទៅកាន់គេហទំព័រនេះផ្ទាល់ផងដែរបាទដល់ពេលនេះខ្ញុំបាទក៏សូមបញ្ចប់នៅវីដេអូនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា